គ្រប់ច្រកល្ហកបាទនៅក្នុងទឹកដីនៃខេត្តបាត់ដំបងច្រករបៀងមួយកន្លែងដែលស្ថិតនៅតាមខ្សែបន្ទាត់ព្រំដែនកម្ពុជាថៃដែលគេហៅថាច្រកព្រះពុទ្ធឬក៏ច្រកនៅបឹងឆ្នាំងនៅក្នុងភូមិសាស្ត្រទឹកដីស្រុកកំរៀងនៃខេត្តបាត់ដំបងហើយក៏ជាច្រកមួយដែលស្ថិតនៅក្រោមការគ្រប់គ្រងដោយលោកមេបញ្ជាការនគរបាលវរៈការពារព្រំដែនលេខ819កំពុងតែល្បីល្បាញខាងកំណត់យកប្រាក់គ្រប់គ្រឿងអធិស្ឋានបាទគ្រប់រឿងរ៉ាវទាំងអស់កំថាឡើយដល់រថយន្តចង្កូតស្ដាមសំបីតែផលិតផលកសិផលរបស់ប្រជាពលរដ្ឋដែលត្រូវបាននាំចេញទៅក្រៅស្រុកក៏លោកមេវរៈរូបនេះគិតពីលើក្បាលរថយន្តផងដែរបាទខ្ញុំរកឈ្មោះលោកមិនសិនលោកឈ្មោះអីនឹងអាម៉ង់ស៊ីណាលោកមេបញ្ជាការវរៈ819ឈ្មោះថាម៉ង់ស៊ីដែលជាមេច្រកនៅតំបន់ច្រកប្រពុតឬក៏ច្រកបឹងឆ្នាំងបាទបកគលម៉ង់ស៊ីនេះគឺតែងតែបើកដៃឲ្យមានការនាំចូលនៅរថយន្តចង្កូតស្ដាមពីថៃមកក្នុងទឹកដីនៃប្រជាណាចក្រកម្ពុជាបាទឥឡូវនេះសូមបីតាដេញកសិផលរបស់បងប្អូនប្រជាពលរដ្ឋដែលលោកផលិតបានលោកត្រូវយកទៅលក់នៅថៃអីចឹងទៅបាទឬក៏នៅច្រកពាក់ព័ន្ធអីចឹងទៅមានន័យថាប្រទេសជុំវិញច្រកពាក់ព័ន្ធហ្នឹងណាដោយសារតែក្នុងកម្ពុជាយើងពេលខ្លះគ្មានទីផ្សារសម្រាប់ប្រជាកសិករនិយាយខ្លីទៅតាក់ទងផលកសិកម្មដែលលោកវិញសខុនលើកឡើងថាបែបនេះបែបនោះអំបាញ់មិញហ្នឹងណាការពិតទៅតម្លៃទីផ្សារកសិផលរបស់កម្ពុជាពិបាករបស់ប្រជាកសិករកម្ពុជាពិបាកមែនទែនតែម្ដងខ្ញុំបញ្ជាក់តាក់ទងទៅនឹងតម្លៃកសិផលឬក៏ទីផ្សារកសិផលរបស់វៀតណាមដែលនៅចិត្តយើងឬក៏យើងហៅថាយួននេះគ្រាន់តែច្រូតចេញពីអដិញជ្រាំងនឹងភ្លៀមណាគេមកដឹកដល់ស្រែតែម្ដងណាឈ្មួញគេមកដឹកដល់ស្រែមិនថាតាមផ្លូវទឹកមិនថាតាមផ្លូវគោកទេហើយបើលោករដ្ឋមន្ត្រីមិនជឿបាទស្លៀកខោខ្លីទៅអង្គុយមើលគេបន្តិចទៅដឹងហ่ะបាទអញ្ចឹងពេលខ្លះត្រូវគិតពិចារណាប្រៀបធៀបរវាងសេដ្ឋកិច្ចរបស់គេឬសេដ្ឋកិច្ចរបស់យើងផងហេតុអីគេរកទីផ្សារសម្រាប់កសិផលខ្លួនគេប្រទេសរបស់គេបានចុះយើងហេតុអីគិតពិចារណាឡើងវិញបើអស់លោកនៅតែខ្លាចខ្មៅសាច់ខ្លាចជាប់មុខអានឹងមិនបាច់ធ្វើមន្ត្រីបម្រើរាជទេបាទមិនបាច់ទេបាទនេះបុគ្គលដែលមានឈ្មោះថាម៉ង់ស៊ីនេះក្រៅអំពីការបើកឱកាសឲ្យនាំចូលនៅអានិញនៃរថយន្តចង្កូតស្ដាំមកកាន់កម្ពុជាប្រជាកសិករយើងខំដឹកស្រូវដឹកអានិញទំលោកដឹកអីទៅលក់នៅក្រៅប្រទេសលក់នៅអានិញច្រកព្រំដែនហ្នឹងណាបាទមិនតែក្រៅប្រទេសឯណាឆ្ងាយប្រមាណទេគាត់នៅជាប់នឹងថៃគាត់លក់ឲ្យថៃជាប់យួនលក់ឲ្យយួនអញ្ចឹងទៅបាទទៅរាប់អារិញក្បាលរថយន្តរបស់ប្រជាកសិករដឹកទៅហ្នឹងយកលុយទៀតបាទអញ្ចឹងមានន័យថាសង្គមខ្មែរពេលខ្លះទៅដូចច្បូកច្បល់ដោយសារតែមន្ត្រីពុករលួយច្បូកច្បល់ដោយសារមន្ត្រីអសកម្មបាទហើយដូចតែជ្រាបហើយសម្ដេចនាយករដ្ឋមន្ត្រីរាល់ថ្ងៃនេះបាទបើថាមានកន្លែងផ្លូវនឹងត្រូវទៅឧបមាទៅត្រូវចំណុចកពាក់កដាផ្លូវនឹងមានទឹកបាទសឹងថាស្រាតខោវែងទុកក្នុងខោខ្លីចេញដើរកាត់ទឹកនឹងដើម្បីទៅដល់គោលដៅបាទប៉ុន្តែមន្ត្រីអស់នោះទាំងឡាយនេះអត់ទៅទេសុខយេរកទូកជីសិនបាទរកក្បួនឆ្លងសិនណាអានឹងអញ្ចឹងប្រមុខរាជរដ្ឋាភិបាលខិតខំគ្រប់បែបយ៉ាងដើម្បីឲ្យសង្គមជាតិប្រទេសជាតិមានការអភិវឌ្ឍប៉ុន្តែអស់លោកមន្ត្រីទាំងឡាយទាំងពួងអត់ខ្វល់ទេចង់សម្ដេចនិជូនខំប្រព័ន្ធណាក៏ដោយអត់ខ្វល់ទេសំខាន់គឺលុយចូលហបៅលឺគ្រប់ច្រកលហគ្រប់បែបគ្រប់យ៉ាងទាំងអស់ថាប្រព្រឹត្តអំពើពុករលួយបែបនេះបែបនោះប៉ុន្តែទៅមើលស្ថានភាពជីវភាពប្រពន្ធកូនរបស់គាត់ដូចលះពិបាកឬក៏ភាសាសាមញ្ញគេថាលហេមលហាមណាខ្លួនឯងគឺហាអត់ទោះលុយយកទៅណាចិញ្ចឹមត្រីក្មេងអញ្ចឹងទៅឬក៏ចាយវាខុសខ្ទង់មានគ្រប់បែបគ្រប់យ៉ាងទាំងអស់អញ្ចឹងអង្គភាពប្រជាពលពុករលួយបាទលោកមេតាមើលផងទៅលើបុគ្គលដែលមានឈ្មោះថាម៉ង់ស៊ីនេះជាមេប៉ូលីសវរៈការពារព្រំដែនលេខ819បាទដែលកំពុងតែបើកភ្លើងធៀវឲ្យមានបាត់ល្មើសកើតឡើងកំពុងតែគៀបសង្កត់ប្រជាពលរដ្ឋយកលុយពីសំណាក់ប្រជាពលរដ្ឋដែលដឹកកសិផលទៅលក់នៅឯព្រំដែនបាទអញ្ចឹងមេតាគិតគូរមេតាពិចារណាផងអស់លោកទាំងឡាយ
យើងបញ្ចប់នៅកម្មវិធីរបស់យើងត្រឹមប៉ុណ្ណេះតែចុះអធិស្ឋានប្រសិនបើ